ធម្មនឹងខ្ញុំសូមគោរពជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូព្រមទាំងសាសនានិស្សិតទាំងអស់ជាទីគោរពរាប់អាននិងខ្ញុំឈ្មោះសុយរធាជាសិស្សថ្នាក់ទី12នៃវិទ្យាល័យសម្ដេចហ៊ុនសែនអង្គ SP ថ្ងៃនេះដែរខ្ញុំបានលើកយកលោកសុភៅកិច្ចការស្រាវជ្រាវមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងកម្រងវិញ្ញាសាបដប់ក៏ដូចជាសុភៅអនុគមលាន expo ជាដើមសភៅទី1នោះគឺអត្រាកំណែគណិតវិទ្យាប្រឡងសញ្ញាបត្រមធ្យមសិក្សាទូទៅរយៈភូមិពីឆ្នាំ2012ដល់ឆ្នាំ2022ហើយខ្ញុំធ្វើសភៅនេះឡើងដែរគឺដោយសារតែចង់ពង្រឹងសមត្ថភាពរបស់ខ្ញុំតាំងពីដើមឆ្នាំមកហើយសម្រាប់ត្រៀមនៅថ្ងៃប្រឡងបាក់ឌុបនៅថ្ងៃខាងមុខហើយសម្រាប់នៅគុណប្រយោជន៍នៃសភៅនេះគឺធ្វើឲ្យខ្ញុំបានដឹងពីកម្រិតវិញ្ញាសាដែលចេញប្រឡងបាក់ឌុបជារៀងរាល់ឆ្នាំហើយធ្វើឲ្យខ្ញុំបានពង្រឹងសមត្ថភាពខ្ញុំនៅលំហាត់ផ្សេងផ្សេងដែលវាពិបាកនៅក្នុងឆ្នាំនីមួយនីមួយដែលយើងយល់ដឹងពីលំហាត់នឹងកាន់តែច្បាស់ព្រមទាំងអាចធ្វើឲ្យយើងវាស់ស្ទង់ដឹងពីកម្រិតវិញ្ញាសាដែលក្រសួងចេញប្រឡងបាក់ឌុបនៅឆ្នាំយើងផងដែរនៅក្នុងសភៅទី2នេះទៀតសោតគឺយើងផ្ដោតសំខាន់ទៅលើអនុគម Expo នឹងសារនឹងលោករិទ្ធនេពៀដែលជាចំណុចសំខាន់បំផុតនៅក្នុងការប្រឡងរបស់យើងជានេះទីដែរវាក៏ជាចំណុចដែលទទួលបានរបបពិន្ទុខ្ពស់ជាងចំណុចណាណាទាំងអស់នៃកម្រងវិញ្ញាសាប្រឡងបាក់ឌុបរបស់យើងពិសេសវាក៏ជាឱកាសដែលនាំឲ្យយើងទទួលបាននិទ្ទេសល្អនៅលើមុខវិជ្ជាគណិតវិទ្យា3ជាបទពិសោធន៍នៅក្នុងការចងក្រងសភុនេះឡើងមិនត្រឹមតែជួយពង្រឹងនិងអភិវឌ្ឍសមត្ថភាពរបស់នាងខ្ញុំទេថែមទាំងបានជួយនៅបន្សល់ជាស្នាដៃសម្រាប់ទុកឲ្យសិស្សប្អូនជំនាន់ក្រោយបានសិក្សារៀនសូត្របន្ថែមទៀតជាចុងបញ្ចប់នឹងខ្ញុំសូមថ្លែងអំណរគុណទៅដល់លោកគ្រូស៊ឹងថុលដែលតែងតែខិតខំប្រឹងប្រែងព្យាយាមដឹកនាំពួកខ្ញុំក្នុងការធ្វើកិច្ចការស្រាវជ្រាវទៅលើមុខវិជ្ជាគណិតវិទ្យាទាំងការផ្ដល់ជាបទពិសោធន៍ព្រមទាំងដឹកនាំពួកខ្ញុំការនៃព្រមទាំងការស្រាវជ្រាវមួយនេះនឹងដំណើរការនៃក្លឹបសិក្សា